កំពូលព្រឹត្តិការណ៍គុនខ្មែរអន្តរជាតិដ៏អស្ចារ្យបំផុតនឹងចាប់ផ្ដើមសកម្មភាពថ្មីក្នុងកម្មវិធីប្រដាល់គុនខ្មែរអន្តរជាតិអធិរាជកម្លាំងរេតអនថាប្រយុទ្ធដ៏រន្ធត់នៅយុគអាទិត្យរស់សប្ដាទស្សនាការបញ្ចេញសមត្ថភាពក្បាច់គុនកែងឆេះជង្គង់ហោះកណ្ដាប់ដៃពិឃាតនឹងកំឡុងប្រយុទ្ធដ៏អស្ចារ្យដើម្បីសាងកេរ្តិ៍ឈ្មោះជាកម្ពុជាកីឡាករអធិរាជកម្លាំង Red On នៅថ្ងៃទី12ខែមករាឆ្នាំ2020នេះជួបជាមួយគូមិត្តភាពអន្តរជាតិកីឡាករគុនខ្មែរកីឡាករគុនខ្មែរអេលីតសាន់និងកីឡាករឃុំផាយ៉ាមកពីប្រទេសថៃគូពិសេសជីឆៃលីនិងកីឡាកររិនដេវីតហេងសុភ័ក្រនិងកីឡាករអេលីតឡុងឡៃសូមចូលរួមទស្សនាផ្ទាល់ដោយសេរីឬទស្សនាការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍រៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង 5:30 នាទីល្ងាចដល់ម៉ោង 8:00 យប់ឧបត្ថម្ភផ្ដាច់មុខជាពិសេសដោយសេចក្ដីប៉ៅកម្លាំង Red An ឡង់ដែលមិនធ្លាប់មានសេចក្ដីប៉ៅកម្លាំង Champion Johnson និង Champion I ចែក Zoom X ជាប្រចាំចែកហើយចែកទៀតទឹក Tiger 1-2-3រសជាតិដ៏ទាន់សម័យទឹក Tiger Selfie ញ៉ាំ Selfie ថត Selfie ឯកជនសុខភាព Red King B រសជាតិជាប់ចិត្តជានិច្ច